두르가 씨, 현장에서 무슨 작업을 하고 있어요? 26번 문제입니다. 두르가 씨, 현장에서 무슨 작업을 하고 있어요? Flat tie하고 wedge 핀으로 거푸집을 고정하고 있어요. 다시 들으십시오. 두르가 씨, 현장에서 무슨 작업을 하고 있어요? Flat tie하고 wedge 핀으로 거푸집을 고정하고 있어요. បន្ទាប់ពីស្ដាប់ហើយសដនេះគិតថាចម្លើយលេខប៉ុន្មានដែររូបភាពទី1នេះគឺជាការតភ្ជាប់ពុំដើម្បីត្រៀមដំឡើងគ្រោងដើម្បីគេចាក់បេតុងចូលណាសដនេះបាទរូបភាពទី2គឺជាការចាក់បេតុងចូលនៅក្នុងពុំតែម្ដងកន្លែងនេះគាត់កំពុងតែតឡើងគ្រោងដូចគ្នាចម្លើយលេខ3បាទទី4នេះគាត់កំពុងតែបាទដាក់ឧបករណ៍ដើម្បីគ្របពីលើពុំនឹងអញ្ចឹងយើងទៅមើលចង់តារបស់យើងដល់គ្នាចម្លើយតាមទៅចម្លើយលេខលេខ1បាទអញ្ចឹងយើងមើលបរោះសួរទៅកាន់ស្ត្រីសិនបរោះគាត់និយាយថា 두루가 씨 កញ្ញាធូរូកា 현장에서 នៅកន្លែងការងារហ្នឹងណា 무슨 អ្វី 작업을 하고 있어요. 작업을 하다 នេះយើងបកថាធ្វើការងារតម្រង 고 있어요 យើងបកថាកំពុងអញ្ចឹងមានឈ្មោះរបស់គេយើងបកឈ្មោះរបស់គេមុនមកណាកញ្ញាធូរូកាតើអ្នកកំពុងធ្វើការងារអ្វីនៅកន្លែងការងារហ្នឹងហ៎អញ្ចឹងកញ្ញាធូរូកាគាត់ឆ្លើយតបថា flat tie하고 웬치 핀으로 거푸집을 고정하고 있어요. អញ្ចឹងលោកបកមកពាក្យមកពាក្យឲ្យគាត់ចង់និយាយថាខ្ញុំកំពុងតភ្ជាប់ពុំដោយប្រើបន្ទះកន្លះដែកជាមួយនឹងម្ជុលពីននេះម្ជុលខ្ទាស់នេះបាទអញ្ចឹងសតគ្នាបាទបន្ទះកន្លះដែកហ្នឹងគឺវាមានរូបរាងផ្ទាំងតូចៗបែបនេះបន្ទាប់មកពេលដែលយើងដាក់ហើយយើងយកអាម្ជុលពីនឬក៏បាទម្ជុលខ្ទាស់នេះដាក់ភ្ជាប់ដើម្បីឲ្យពុំហ្នឹងវាជាប់វានឹងដើម្បីយើងត្រៀមចាក់បេតុងចូលអញ្ចឹងវាត្រូវជាមួយនឹងចម្លើយរបស់យើងស្ត្រីគាត់ប្រាប់ថាគាត់កំពុងតែបាទភ្ជាប់កន្លះដែកជាមួយនឹងម្ជុលខ្ទាស់បាទជាមួយនឹងការដំឡើងពុំរបស់គាត់នឹងឯងអញ្ចឹងចម្លើយដែលត្រឹមត្រូវចម្លើយលេខលេខ1 정답은 1번입니다. 네, 어때요? 알았습니까? សិស្សទាំងគ្នាសម្រាប់សិស្សដែលត្រៀមប្រឡងវគ្គទី25ណាលោកគ្រូពិតជាចង់លើកទឹកចិត្តឲ្យសិស្សទាំងគ្នាស្រូតសម្រាប់ចិត្តរៀនឲ្យបានលឿនបាទជាពិសេសសិស្សដែលចេះភាសាកូរ៉េខ្លះៗហើយយើងអត់អាចពជាពេលបានទៀតទេបាំងតែធ្វើ2ខែអីទៀតចុងឆ្នាំបាត់យើងនឹងអាចដឹងទៅនឹងប្រឡងវគ្គទី25អញ្ចឹងបើយើងបដែតបដោយពេលវេលាពីមួយថ្ងៃទៅមួយថ្ងៃតម្រាំដល់ថ្ងៃប្រឡងយើងអត់អាចទៅជាប់បានទេអញ្ចឹងលោកចង់ឲ្យសិស្សទាំងគ្នាពង្រឹងសមត្ថភាពពីឥឡូវទៅហើយបើសិនជាសិស្សទាំងគ្នាចង់បានការសិក្សាទៅលើទម្រង់វិញ្ញាសាបែបចេញថ្មីទៅតែចេញឥឡូវឥឡូវសិស្សទាំងគ្នាក៏អាចសម្រេចចិត្តរើសសិក្សាជាមួយថ្នាក់អនឡាញរបស់យើងបានព្រោះសិស្សវគ្គ25នេះយើងរៀនវិញ្ញាសាចេញថ្មីដូចនៅក្នុងវីដេអូនេះអញ្ចឹងហើយបើសិនជាសិស្សទាំងគ្នាអត់ចង់ចំណាយច្រើនរៀនតាម Zoom ជាសិស្សផ្លូវការលោកផ្ទាល់ទេសិស្សទាំងគ្នាក៏អាចជាវជាកញ្ចប់វីដេអូអមជាមួយនឹងវិញ្ញាសាយកទៅសិក្សានៅផ្ទះដោយខ្លួនឯងក៏បានដែរបាទតម្លៃរៀងធូរថ្លៃព័ត៌មានបន្ថែមចង់ចុះឈ្មោះសិក្សាឬក៏ចង់ទិញកញ្ចប់វីដេអូយកទៅរៀនខ្លួនឯងអាច chat ចូល link Telegram ខាងលើវីដេអូនឹងបានអរគុណ។